គឺអាយ៉ានឹងសង្សារវាអារម្មណ៍អើបងឯងគិតតែមកចោលពួកខ្ញុំបានធ្វើទៅបាក់គាត់ទាំងអស់ហ្នឹងទេចង់ឲ្យឪជឿនោះមានផុសតាំងណាច្បាស់លាស់អត់ផុសតាំងមាននៅនឹងខ្ញុំពីរនាក់នេះណែកាធិរពួកនឹងឯងទៅដើរគ្រួសារមកអញណាអញក៏មិនចង់និយាយដែរតែរឿងហ្នឹងវាអាយុធធម៌ពេកបងឯងនាំខ្លួនពួកគាត់យកទៅប៉ោះទៅឲ្យបលីសនេះដោះស្រាយតាមផ្លូវច្បាប់ទៅឲ្យកូនលេងលេងទៅសៀងនាំខ្លួនខុសឲ្យឪដោះលេងខ្ញុំទៅខ្ញុំនិយាយកូនឲ្យឯងណាអើបងថែគាត់មានការចងចាំមកវិញហើយនិយាយលេងឬក៏និយាយមែនកូនខ្ញុំនិយាយមែនអើហើយមែនក្អែកូនប្រុសហើយកូនឯងស្គាល់គាត់ជាពីណាគេអត់ខ្ញុំស្គាល់តាអើគាត់ជាឪក្មេងខ្ញុំខ្ញុំសប្បាយចិត្តណាស់ប្រឡងអើយ៉ាងចឹងកូនឯងមានចាំបានពីណាគេធ្វើបាបកូនឯងអត់ខ្ញុំចាំបានទាំងអស់អើថាពីណាគេធ្វើបាបខ្ញុំហើយចុះពីណាគេនៅធ្វើបាបខ្លួនឯងគឺអាយ៉ានឹងសង្សារវាអារម្មណ៍អើបងឯងគិតតែមកចោលពួកខ្ញុំបានធ្វើទៅបាបគាត់ទាំងអស់ហ្នឹងទេហ្នឹងហើយអូនណៃនិយាយត្រូវហើយខ្ញុំមិនបានចោលទេតែពួកអ្នកឯងមកធ្វើបាបខ្ញុំវាជាការបិទជាការបិទមិនមែនហេតុផលអីបើខ្ញុំទៅធ្វើបាបបងសេងបងថ្លៃរបស់ខ្ញុំហ៎យ៉ានិយាយចេញមកមានហេតុផលដែរកូនហេតុផលអីឲ្យបើខ្ញុំឃើញច្បាស់នឹងភ្នែកប្រហែលជាភ្នែកលោកឯងនឹងមានបញ្ហាហើយបានមកចោតប្រកាន់ពួកខ្ញុំហ្នឹងតែជំនឿស្អាតស្អំទៅពេកចឹងទៅខ្ញុំចោលសើចបងហើយកូនឯងឈឺហើយវង្វេងតែដឹងខ្ញុំមិនវង្វេងទេអើតែពេលនោះរឿងគឺវាអញ្ចឹងអូបងឈប់ខ្ញុំឈឺបាត់ចើងណាអេអូនមកហើយអត់អីទេបងអូខេអើយបងថាជួយខ្ញុំមកយ៉ាអូនមិញហៅអូនក៏ដែរចាអឺរឿងអាចចង់មូលប្រកាសគេចង់ស្អប់គេចង់និយាយមិនក៏បានដែរនៅនិយាយលយទៀតរឿងទាំងអស់សតើជាការពិតសុំឲ្យជឿខ្ញុំទៅចង់ឲ្យជឿនោះមានផុសតាំងណាច្បាស់លាស់អត់ផុសតាំងមាននៅនឹងខ្ញុំពីរនាក់នេះណែកាធិរពួកនឹងឯងទៅដើរគ្រួសារមកអញណាអញក៏មិនចង់និយាយដែរតែរឿងនោះវាអយុត្តិធម៌ពេកបានហើយឈប់ប្រកែកគ្នាទៅហើយផុសតាំងវាយ៉ាងម៉េចផុសតាំងមានលបងនៅក្នុងទូរស័ព្ទខ្ញុំនេះអឺខ្ញុំមើលទៅណាអីដល់តែចាប់តែលីបានហើយយកមកសុខាបានល្អចាំចៅលុយចាយចាស់ចាតោះយើងទៅវាគិតមិនអូនទុកហ្នឹងហើយបាទពួកនេះពុតជីកំណត់ថោកទៀតមែនវើយឥឡូវផោះតាំងមានអស់ហើយចង់ប្រកែកអាម៉េចទៀតតោះឲ្យនាំខ្លួនពួកគាត់យកទៅប៉ោះទៅឲ្យបលីសនេះដោះស្រាយតាមផ្លូវច្បាប់ទៅឲ្យកូនលេងលេងទៅសៀងនាំខ្លួនខុសឲ្យឲ្យដោះលេងខ្ញុំទៅខ្ញុំនិយាយកូនឲ្យឯងហ៎ឲ្យមិនដឹងជួយកូនឯងមិនទេបើកូនឯងធ្វើខុសហើយហ្នឹងតោះកុំនិយាយច្រើនទៅប៉ោះឲ្យជួយខ្ញុំ